បាទសួស្តីដល់បងប្អូនសិស្សានិងសិស្សទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាទៀតហើយបាទហើយលោកគ្រូចង់បង្រៀនបងប្អូនទាំងអស់គ្នាបាទលោកគ្រូចង់បង្រៀនបងប្អូនទាំងអស់គ្នាឲ្យចេះគណនារឹសក្រែប្រកបពាក្យថារឹសក្រែប្រកបមានន័យថាចំនួនហ្នឹងគឺចេញមកពីរឹសការ៉េអស់តែម្ដងដាច់តែម្ដងទៀតថារឹសការ៉េនៃបាទរឹសការ៉េនៃ25រឹសការ៉េនៃ25ចេញមកបាន5អញ្ចឹងវិធីដែលលោកគ្រូកំពុងតែបង្រៀននេះគឺចង់បង្រៀនអំពីការគណនារឹសការ៉េប្រកបឲ្យយើងចេះគណនារឹសរឹសការ៉េប្រកបបានលឿនចំពោះលេខដែលដល់ខ្ទង់ពាន់បែបនេះណាដល់លេខខ្ទង់ពាន់គឺបើយើងអត់ចេះគិតទេមិនដឹងថាចេញបានប្រមាណទេហោថា3969មិនដឹងថាប្រមាណការ៉េទេណាអញ្ចឹងវីដេអូនេះនឹងជួយបងប្អូនទាំងអស់គ្នាឲ្យចេះគណនាបងណាប៉ុន្តែអានេះគឺអនុវត្តបានតែបាទឬការ៉េប្រកបទេអូខេអនុវត្តបានតែឬការ៉េប្រកបទេអញ្ចឹងវិធីគណនាគឺយើងបាទរាប់លេខពីខាងស្ដាំមកពីខ្ទង់មកបាទ1 2ហើយយើងបាទគូបន្តពីក្រោមពីខ្ទង់ពីខាងស្ដាំមកណាបាទអញ្ចឹងយើងមើលលេខពីខ្ទង់នេះគឺលេខ69លេខ69ហ្នឹងគឺកតុយវាលេខ9ណាលេខ9ឥឡូវយើងមើលនេះប្រមាណលើជាការ៉េដែលមានកតុយជាលេខ9បាទនេះបាទ3លេខជាការ៉េគឺកតុយ9ហើយហ្នឹងបាទ7លេខជាការ៉េក៏មានលេខខាងចុងលេខ9ដែរអញ្ចឹងអាចអញ្ចឹងអានេះវាចេញមកប្រកាសជាលេខ2ខ្ទង់ណាបងណាចេញពីការ៉េមកលេខ2ខ្ទង់ហើយប៉ុន្តែនេះអាខ្ទង់រាយនេះមិនដឹងថាលេខជាលេខ3ឬក៏ជាលេខ7ទេណាព្រោះ3លេខជាការ៉េបាន9មានលេខខាងចុងលេខ9ហើយ7លេខជាការ៉េក៏មានលេខខាងចុងលេខ9ដែរមិនដឹងថាបាទគឺយើងយកលេខនៅខាងចុងនេះលេខនៅខ្ទង់រាយនេះជាលេខ3ឬក៏លេខ7ទេអូខេបន្តមកទៀតយើងមើលនេះសិនណាយើងមើលលេខនេះនៅសល់នេះពីខ្ទង់នេះលេខ39ប្រមាណលើជាការ៉េកុំឲ្យលើស39ហើយតិចជា39តែកុំឲ្យតិចជាឆ្ងាយពេកគឺនៅក្បែរក្បែរបាទ39ហ្នឹងបើយើងមើលបាទនេះ6ការ៉េ36ណាបាទ6ការ៉េ36 7ការ៉េ49អញ្ចឹង7លើជាការ៉េ49លើហើយយើងអត់យកទេយើងអត់យកនេះទេគឺយើងយក6ណាគឺ6ការ៉េ36អញ្ចឹងនេះគឺលេខ6ណាលេខ56បន្តមកទៀតធ្វើម៉េចបានយើងដឹងថាយកលេខ3ឬក៏យកលេខ52អញ្ចឹងយើងយកលេខ6ហ្នឹងណាបាទយើងយក6ហ្នឹងគុណជាមួយនឹងលេខបន្ទាប់ពី6គុណជាមួយនឹង7បាទយក6នឹងគុណជាមួយនឹង7 6 7ដង6 7ដងបាទ6 7ដង42ណា42យើងយកប្រៀបធៀបជាមួយនឹង39នេះលេខនេះ39អានេះ42អញ្ចឹង39នេះវាតូចជាង42បាទចុះបើលេខនេះវាតូចជាងអាលេខដែលយើងគុណនេះចេញយកលេខតូចនេះគឺយកលេខ3ណាយកលេខ3អញ្ចឹងគឺចេញមកបាន63ហើយបងអូនចុចកាសូមើល63គុណ63គឺប្រកាសជាស្មើនឹង3965ហើយណាបងណាអូខេអាហ្នឹងមួយតឥឡូវយើងមើលមួយទៀតគូបញ្យល់34បងអូនយល់ណាតមិញហើយទី1គូបញ្យល់ហើយណា
ឥឡូវលោកគ្រូបញ្ចូលតាម2 3ទៀតសិនតោះឥឡូវនេះណា3136គឺយើងរាប់ពីស្ដាំមកពីខ្ទង់1 2ហើយយើងគូបន្តពីក្រោមមកអញ្ចឹងសន្និពីខ្ទង់ណាសន្និពីខ្ទង់អញ្ចឹងលេខ36នេះលេខ36យើងមើលមកប្រហែលលើជាការ៉េដែលមានលេខខាងចុងលេខ6ព្រោះ36លេខខាងចុងលេខ6ឥឡូវយើងមើលនេះប្រហែលលើជាការ៉េដែលមានលេខខាងចុងលេខ6គឺបាទអាចបាទ4ណាឬក៏6បាទព្រោះ4លើជាការ៉េមានលេខខាងចុងលេខ6ហើយ6លើជាការ៉េមានលេខខាងចុងលេខ6ដែរអញ្ចឹងអាចបាទអញ្ចឹងលេខនៅក្នុងរេអាចលេខ4ឬក៏លេខ6ណាអត់ដឹងថា1ណាទេអាចលេខ4ឬក៏បាទលេខ6ប៉ុន្តែឥឡូវយើងមើលសិនណាយើងរកលេខតុងដល់នេះសិន31ប្រហែលលើជាការ៉េកុំឲ្យលើ31ណាចឹងបើ6លើជារ៉េ36លើហើយណាលើហើយចឹងមានតែ5ណាព្រោះ5រ៉េ85ចឹងនេះគឺលេខ5បាទលេខ5ណាចឹងយក5គុណនឹង6បាទ5 6ដង30 5 6ដង30អញ្ចឹងយើងឃើញថា31នេះ31វាធំជាង30មែនទេបាទ31វាធំជាង30អញ្ចឹងយើងយកលេខ6ណាយើងយកលេខ6អូខេអញ្ចឹងវាចេញមកបាទចេញមកបាន56ប៉ុណ្ណា56នេះគឺលេខ6អូខេអញ្ចឹង3ឬការ៉េនេះ3136ចេញមកបាន55 1អូខេបងនិយាយលេខទេណាបាទអញ្ចឹងមួយទៀតតោះមួយទៀតនិយាយ2ទៀតចាស់ណាបាទយកពីទៀតសិនតោះអូខេតោះឥឡូវនេះ1521អញ្ចឹងយកពីស្ដាំមកពីខ្ទង់អញ្ចឹងសល់ពីខ្ទង់ណាអញ្ចឹងចាញ់វារីការ៉េហ្នឹងមកប្រកាសជាមានលេខពីខ្ទង់ហ្នឹងណាឥឡូវយើងមើលអឺ21គឺលេខខាងចុងលេខ1អញ្ចឹងបាទ1លើជាការ៉េក៏មានលេខចុងលេខ1ហើយនឹងមើលមក9លេខជាការ៉េក៏មានលេខខាងចុងជាលេខ1ដែរឃើញទេអញ្ចឹងមានន័យថាលេខនៅក្នុងរាយនេះអាចលេខ1ឬក៏លេខ9អត់ទាន់ដឹងទេណាមិនទាន់ដឹងថាលេខនេះលេខ1ឬក៏លេខ9នៅក្នុងរាយនេះអញ្ចឹងយើងមើលលេខ15នេះ15ប្រហែលលើជាការ៉េកុំឲ្យលើ15បាទគឺ3លើជាការ៉េ9លើជាការ៉េវាលើហើយណា9លើជាការ៉េ16លើហើយយកនេះ3លើជាការ៉េ9អញ្ចឹងដាក់3ណាអញ្ចឹងលេខនៅក្នុង10នេះគឺលេខ3អញ្ចឹងយក3គុណ4ហ្នឹងណា3គុណ4 3 4ដល់12ឥឡូវយើងមើលប្រៀបធៀប15មែនណានេះ15នេះ12អញ្ចឹង15វាធំជាង12កាលណាឲ្យធំជាងយកលេខធំអញ្ចឹងមានន័យថាយើងលេខ9អញ្ចឹងមានន័យថាលេខហ្នឹងគឺ39អូខេអញ្ចឹង39ណាចឹងបាន39បាទលោកគ្រូបញ្យលមួយទៀតចាប់មួយទៀតដល់សល់ពីរឲ្យបងគិតលោកគ្រូបញ្យលមួយទៀតបាទអានេះ4000បាទ356រាប់ពីស្ដាំពីខ្ទង់ដល់សល់ពីខ្ទង់ទៀតនេះអញ្ចឹង56លេខចុងលេខ6នេះលេខ6អញ្ចឹងយើងមើលមកអាច4ការ៉េ4416ណាលេខចុងលេខ6អាច6ការ៉េបាទ4លេខ6ការ៉េលេខចុងលេខ6ដែរអញ្ចឹងអាចបាទលេខនៅផ្ទង់រាយនេះណា
អាចលេខ4បាទអាចលេខ4ឬលេខបាទ6បាទលេខទុំរីអាចលេខ4ឬលេខ6អញ្ចឹងយើងមើល43 43ប្រមាណលេខជាការ៉េមកឲ្យប្រមាណលេខ43គឺបាទ6ការ៉េ36ណាអញ្ចឹង6តាមទៅយូរយក6គុណនឹង7 6 7ដល់42 42ឥឡូវយើងយកសានេះ43ធំជាងនេះហ่ะអញ្ចឹង43វាធំជាង42អញ្ចឹងមានន័យថាយកលេខធំជាងហើយណាអញ្ចឹងគឺ66ណា66អូខេអញ្ចឹងសង្ឃឹមថាបងប្អូនគ្នាតាមតាន់យល់ហើយអាចយកទៅប្រើប្រាស់បាននៅពេលណាចាំបាច់ទៅប្រើបងណាអញ្ចឹងអរគុណជួបគ្នាក្នុងវីដេអូក្រោយជាបន្តទៀតបាយបាយ